ពូទីនចាត់ជប៉ុនកំពុងងាកទៅរករបបយោធានិយមកាលពីពេលថ្មីៗនេះប្រធានាធិបតីរុស្ស៊ីលោកពូទីនចោទប្រកាន់ជប៉ុនថាបានបោះបង់ចោលនយោបាយសន្តិភាពជាច្រើនទសវត្សរ៍ដោយត្រឡប់ប្រកាន់យករបបយោធានិយមឡើងវិញខណៈការអះអាងនេះធ្វើឡើងជាការឆ្លើយតបទៅនឹងផែនការការពារជាថ្មីរបស់ជប៉ុនដែលមានតម្លៃ320,000,000 លៀនដុល្លារដែលប្រកាសដោយនាយករដ្ឋមន្ត្រីជប៉ុនលោកគីស៊ីដាផែនការរបស់នាយករដ្ឋមន្ត្រីជប៉ុនបច្ចុប្បន្ននេះនឹងបង្កើនការចំណាយលើវិស័យការពារជាថ្មីដងដល់ទៅប្រហែល 2/3 នៃផលិតផលក្នុងស្រុកសរុបក្នុងរយៈពេល5ឆ្នាំដែលធ្វើឲ្យជប៉ុនក្លាយជាប្រទេសចំណាយខាងយោធាធំជាងគេទី3របស់ពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកនិងចិនน้ำลีบคุณภาพល្អបំផុតអុយ90ផ្ដល់ពណ៌ភ្លឺស្រស់ស្អាតដូចចិនស្របពេលជាមួយគ្នានោះដែរក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាវាអាចត្រូវបានគេមើលឃើញយ៉ាងច្បាស់ថាជប៉ុនបានដើរលើផ្លូវនៃការពង្រឹងអំណាចយោធារបស់ខ្លួនដែលមិនធ្លាប់មានពីមុនមកដោយផែនការខាងលើនេះនឹងធ្វើឲ្យជប៉ុនទទួលបានសមត្ថភាពធ្វើការវាយប្រហារទៀតផង។